តើអ្នកធ្លាប់បានសង្ស័យទេតារាភាពយន្តនៅលើកញ្ចក់ទូរទស្សន៍ពិធីករស្បែកពិតជាល្អស្អាតអញ្ចឹងមែនទេចម្លើយគឺទេពីព្រោះពួកគេបានផាត់នៅឧបករណ៍សម្ងាត់ដែលមានឈ្មោះថាប៊ីបញ្ចាំងកាំរស្មីដែលមានលក្ខណៈពិសេសត្រង់ថាគឺអាចធ្វើឲ្យតារាភាពយន្តស្រីពោពេញដោយមន្តស្នេហ៍ថ្ងៃនេះអ្នកក៏មានឱកាសដែរមានអ្នកជំនាញ BB Cream ម្នាក់ដែរ BB Cream គឺជាបដិវត្តរបស់ម្សៅត្បូងតូចៗអាចបាញ់បំបែកមុនដែលកើតនៅលើផ្ទៃមុខមានប្រសិទ្ធភាពក្នុងការទប់ទល់នឹងពន្លឺក្នុងរយៈពេល30វិដែលធ្វើឲ្យអ្នកស្រស់ស្អាតភ្លាមៗគឺស្បែកភ្លឺរលើបរលោងថ្លាឆ្លោះដូចតារាល្បីឈ្មោះ BB Cream គឺជាផលិតផលមួយគុណប្រយោជន៍តែមួយក្នុងរយៈពេល30វិនាទីឈប់អារម្មណ៍ទៀតទៅឥឡូវនេះមាន BB Cream គឺជាផលិតផល10ប្រភេទចម្រាញ់យកតែម្ដងវិធីងាយស្រួលប្រើគ្រាន់តែយកដៃលាបម្សៅត្បូងពេជ្រតូចៗឆ្លងកាត់ផ្ទៃមុខគឺអាចបាញ់បំបែកមុនដែលកើតនៅលើផ្ទៃមុខបានពេលមួយរំពេចនោះលេចឡើងរស្មីចម្រុះពណ៌ពីធម្មជាតិដែលធ្វើឲ្យគ្រប់គ្នាឆ្លុះបង្វែងហើយមិនចាំបាច់ផាត់មុខក្រាស់ក្រាស់ទៀតទេEtimol យល់ចិត្តលោកអ្នកជាងគេ